ដៀបសួរលោកគ្រូអ្នកគ្រូនិងសួស្តីបងប្អូនសាសានុសិស្សជាទីស្រឡាញ់សូមស្វាគមន៍មកកាន់កម្មវិធីស្ពីនចំណេះរបស់ស្ថានីយ៍ផ្សព្វផ្សាយអប់រំ EBC អ្នកគ្រូឈ្មោះសក្កានបង្រៀនមុខវិជ្ជាគីមីវិទ្យាថ្នាក់ទី9មកជួបគ្នាសាស្ត្រជាថ្មីម្ដងទៀតនៅក្នុងជំពូកទី3មេរៀនទី2ដែលយើងសិក្សាអំពីអាស៊ីតជាបន្តទៀតនៅក្នុងមេរៀននេះអ្នកគ្រូក៏បានលើកយកខ្លឹមសារមួយចំនួនមកបង្ហាញបងប្អូនចង់នឹងថាតើខ្លឹមសារទាំងនោះមានអត្ថន័យយ៉ាងណាយើងទៅតាមដានអំពីការបង្រៀនជាមួយអ្នកគ្រូទាំងអស់គ្នា បងប្អូនៗទាំងអនគ្នាដោយសារបងប្អូនទាំងអនគ្នាបានឃើញចឹងចឹងវីដេអូនេះគឺយើងបន្តពីខ្លឹមសាររបស់យើងមុនដែលយើងសិក្សាអំពីមេរៀនអាស៊ីតជាបន្តទៀតចឹងបងប្អូនៗទាំងអនគ្នាពេលដែលយើងចូលមកយើងឃើញអ្នកគ្រូដាក់ថាខ្លឹមសារទី4ចឹងខ្លឹមសារទី4ហ្នឹងគឺជាខ្លឹមសារដែលយើងបន្តពីមេរៀនរបស់យើងមុនចឹងមេរៀនមុនយើងសិក្សាអំពីអាស៊ីតប៉ុន្តែចំណុច1 2និង3ចឹងអ្នកគ្រូជឿថាបងប្អូនទាំងអនគ្នាស្គាល់ច្បាស់ហើយមួយចំនួនអំពីលក្ខណៈរបស់អាស៊ីតតើថាអាស៊ីតហ្នឹងមានលក្ខណៈបែបណាលក្ខណៈរូបយ៉ាងម៉េច ស្កលអំពីប្រតិកម្មគីមីរបស់អាស៊ីតបានច្បាស់លាស់ហើយប៉ុន្តែដោយឡែកនៅក្នុងចំណុចនេះអ្នកគ្រូនឹងបង្ហាញ២ចំណុចជូនបងប្អូនទាំងអស់គ្នាដែលចំណុចទី1យើងនឹងសិក្សាថាតើអាស៊ីតដែលបងប្អូនទាំងអស់គ្នាតែងតែប្រើអាស៊ីតដែលបងប្អូនទាំងអស់គ្នាស្គាល់នោះអាស៊ីតណាខ្លះដែលយើងចាត់ទុកថាជាអាស៊ីតសំខាន់សំខាន់ដែលគេប្រើច្រើនគេប្រើនៅក្នុងឧស្សាហកម្ម បន្តមកទី2នៅពេលដែលយើងស្គាល់អំពីលក្ខណៈរបស់អាស៊ីតនឹងហើយប្រភេទរបស់អាស៊ីតនឹងហើយយើងនឹងអាចប្រើប្រាស់អាស៊ីតនឹងបានត្រឹមត្រូវនិងច្បាស់លាស់ជាងមុនម្ដងមុនយើងចូលទៅដល់ខ្លឹមសារចំនួន2ដែលអ្នកគ្រូបង្ហាញណាទី1គឺអាស៊ីតសំខាន់សំខាន់ទី2គឺការប្រើប្រាស់អាស៊ីតឲ្យបានត្រឹមត្រូវចឹងមុននឹងយើងចូលទៅដល់ចំណុចទាំងពីរនេះអ្នកគ្រូមានសំណួរខ្លះៗដើម្បីរំលឹកជូនបងប្អូនទាំងអស់គ្នាបើសិនបងប្អូនទាំងអស់គ្នាក៏លេខមកមើលសំណួរដែរអ្នកគ្រូបង្ហាញនៅខាងលើនេះសំណួរគេសួរ លក្ខណៈរូបដូចម្ដេចអញ្ចឹងបន្ទាប់ពីបងប្អូនស្គាល់អំពីអាស៊ីតមានលក្ខណៈរូបដូចម្ដេចហើយបងប្អូនទាំងអស់គ្នានឹងអាចឆ្លើយសំណួររបស់អ្នកគ្រូបានឯងអញ្ចឹងអ្នកគ្រូខ្លាចបងប្អូនទាំងអស់គ្នាអត់ចាំណាអំពីក្រុមសារមេរៀនរបស់យើងអ្នកគ្រូក៏អមជាមួយនឹងរូបភាព ដែលរូបភាពទាំងអស់នេះគឺបងប្អូនទាំងអស់គ្នាតែងតែជួបនៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃជាទូទៅតែម្ដងដែលរូបភាពទី1គឺអ្នកគ្រូបង្ហាញអំពីសាប៊ូនិងសាប៊ូលាងចានអញ្ចឹងអ្នកគ្រូជឿថាបងប្អូនទាំងអស់គ្នាគឺអូនបានស្គាល់ហើយហើយមួយចំនួនទៀតអូនក៏ប្រើប្រាស់ញឹកញាប់ដែរហើយរូបភាពទី2គឺអ្នកគ្រូបង្ហាញអំពីអាកុយអញ្ចឹងអ្នកគ្រូជឿថាបងប្អូនទាំងអស់គ្នាក៏ធ្លាប់ស្គាល់ដែរអំពីប្រភេទនៃអាកុយឬក៏អាស៊ីតដែលមាននៅក្នុងអាកុយនឹងហើយរូបភាពទី3គឺជាទឹកលាងបង្គ ស្គាល់ច្បាស់ហើយអំពីរបស់ឬក៏វត្ថុប្រប្រើប្រាស់ទាំងអស់ហ្នឹងប៉ុន្តែអូនអត់តွမ်းដឹងទេថាតើអាស៊ីតអីគេខ្លះដែលមាននៅក្នុងអាគុយអាស៊ីតអីគេខ្លះដែលមាននៅក្នុងទឹកលាងបង្គុនហើយអាស៊ីតប្រភេទអីគេខ្លះដែលវាមាននៅក្នុងសាប៊ូលាងចានអញ្ចឹងអ្នកគ្រូចង់ឲ្យបងប្អូនទាំងអស់គ្នាដឹងថាតើប្រភេទអាស៊ីតអ្វីខ្លះដែលវាមាននៅក្នុងអាគុយហ្នឹងអញ្ចឹងអាស៊ីតអាគុយគឺជាប្រភេទនៃអាស៊ីតខ្លាំងដែរអាស៊ីតដែលមាននៅក្នុងទឹកលាងបង្គុនក៏ជាប្រភេទនៃអាស៊ីតខ្លាំងដែរអញ្ចឹងអ្នកគ្រូចង់បញ្ជាក់បងប្អូន លាងវិញថាតើអាស៊ីតនឹងមានលក្ខណៈយ៉ាងម៉េចអញ្ចឹងគូរំលឹកផងដែរថាអាស៊ីតណានៅពេលដែលយើងនិយាយអំពីអាស៊ីតអាស៊ីតគឺមានរស់ជូរតើបានណាទាំងអស់គ្នាអញ្ចឹងគ្រប់វត្ថុដែលមានអាស៊ីតណាมันថាផ្លែឈើมันថាបន្លែมันថារបស់របរដែលយើងប្រើប្រាស់ទេគឺវាមានរស់ជូរហើយអាស៊ីតគឺកាត់ខ្លាំងណាតើបានណាដូចជាសាប៊ូបោកខោអាវអញ្ចឹងសាប៊ូបោកខោអាវក៏វាមានវត្តមានរបស់អាស៊ីតនៅក្នុងដែរតែពេលដែលបងប្អូនទាំងអស់គ្នាបោកសំលៀកបំពាក់ណាអញ្ចឹងដៃរបស់យើងឡើងរបប នឹងនឹងគឺបញ្ជាក់ថាមានវត្តមានបាស៊ីតនៅក្នុងហ្នឹងហ្នឹងហើយឬក៏មានវត្តមានរបស់បាសនៅក្នុងសាប៊ូហ្នឹងដែរធ្វើឲ្យដៃរបស់យើងកាត់មួយទៀតគឺអាស៊ីតអាគុយអញ្ចឹងអាស៊ីតអាគុយហេតុអីគេមកថាអាស៊ីតហ្នឹងមានលក្ខណៈកាត់ឬក៏ពុល ដោយសារអីនៅក្នុងអាគួយណាទឹកអាស៊ីតគឺវាកាត់ខ្លាំងណាវាអាចកាត់ស្បែកកាត់សំលៀកបំពាក់របស់យើងជាងនៅពេលដែលអាស៊ីតនឹងប៉ះមួយខោសំលៀកបំពាក់របស់យើងប៉ះមួយស្បែករបស់យើងគឺវាកាត់ស្បែកហ្នឹងទៀតហើយมันត្រឹមតែប៉ុណ្្នឹងទេអាស៊ីតក៏អាចកាត់លោហៈបានដែរតួនាទីនៃអូន បើសិនជាយើងនិយាយអំពី pH របស់អាស៊ីតវិញអាស៊ីតគឺមាន pH តូចជាង7អញ្ចឹងចន្លោះពី pH 1រហូតដល់តូចជាង7ហ្នឹងគឺយើងឲ្យឈ្មោះថាអាស៊ីតហើយពីព្រោះអីវត្តមានរបស់វាហ្នឹងគឺមាន pH តូចជាង7ប៉ុន្តែបើ pH ចាប់ពី7ទៅគេលែងហៅអាស៊ីតហើយគេហៅថានឿនវិញម្ដង ตอนบ้านហ្នឹងប៉ុន្តែប្រសិនបើ pH របស់វាធំជាង7វិញណាដូច្នេះគេឲ្យឈ្មោះថា pH ហ្នឹងគឺ pH បាទប៉ុន្តែបងប្អូនទាំងអស់គ្នានឹងស្គាល់ pH របស់បាសនៅមេរៀនបន្តទៀតដែលយើងសិក្សាអំពីបាសអញ្ចឹងអ្នកគ្រូគ្រាន់តែរំលឹកឲ្យបងប្អូនទាំងអស់គ្នាស្គាល់ឲ្យហើយជាមុនតើ បានបាននេះអូនហើយនឹងអញ្ចឹងអ្នកគ្រូជឿថាបងប្អូនទាំងអស់គ្នាអូនអាចចងចាំຕະឡប់មកវិញហើយអញ្ចឹងអ្នកគ្រូនឹងបង្ហាញអំពីថាតើប្រភេទនៃអាស៊ីតសំខាន់សំខាន់ហ្នឹងមានអីគេខ្លះអញ្ចឹងយើងតបិលជាមួយអ្នកគ្រូទាំងអស់គ្នាអញ្ចឹងយើងចូលទៅដល់ចំណុចទី4របស់យើងដែលអ្នកគ្រូបង្ហាញអំពីអាស៊ីតសំខាន់សំខាន់តើអាស៊ីតសំខាន់សំខាន់នៅក្នុងធ្នាក់ទី9នេះឬក៏នៅក្នុងមេរៀនដែលអ្នកគ្រូចង់បង្ហាញបងប្អូនទាំងអស់គ្នានឹងមានប្រភេទអាស៊ីតអីគេខ្លះអញ្ចឹងអ្នកគ្រូជឿថាអាស៊ី តើវាមាននៅណាខ្លះអញ្ចឹងដូចនៅក្នុងទឹកលឹងមង្គលអញ្ចឹងគឺមានវត្តមានរបស់អាស៊ីតហ្នឹងនៅក្នុងហ្នឹងហីដែលយើងឲ្យឈ្មោះថាអាស៊ីត ক্লো រីត្រិកដែលនិមិត្តសញ្ញារបស់វាគឺ HCl តួនាទីបាននេះអូនហើយនឹងអញ្ចឹងអាស៊ីតក្លរិត្រិចនឹងឬក៏បងប្អូនទាំងអស់នេះស្គាល់ពីដើមមកអូណាថា solution hydrocyanic chloride ឬក៏យើងឲ្យឈ្មោះថាអាស៊ីតក្លរិត្រិចអញ្ចឹងមានន័យថាវារលាយនឹងក្នុងទឹកដែលយើងឲ្យឈ្មោះថាអាស៊ីតក្លរិត្រិចនឹងតួនាទីបាននេះអូនហើយនឹងអញ្ចឹងអាស៊ីតក្លរិត្រិចនឹងគឺជាប្រភេទនៃអាស៊ីតខ្លាំងណាអាស៊ីតខ្លាំងនឹងវាអាចបដូរពអក៏ដាស់ទូនឹងសលពីកំហំទៅជាជា কিউ បានឬក៏ បដូរពី কিউ ទៅជាពណ៌ក្រហមវិញដោយសារវាជាអាស៊ីតប៉ុន្តែបើវាជាបាសវាបដូរពីក្រហមទៅជាទៅជា কিউ តួនាទីអននៃអូនឯងក្រដាសតួនៅសោលរបស់យើងគឺមានពីរពណ៌ពណ៌ទី1គឺពណ៌ក្រហមពណ៌ទី2គឺពណ៌ពណ៌ কিউ យើងមើលមិនខ្មិចមិនយើងដឹងថាវាមានវត្តមានអាស៊ីតឬវត្តមានរបស់បាសអញ្ចឹងនៅពេលដែលប្អូនចលក់ក្រដាសតួនៅសោលនេះអញ្ចឹងក្រដាសតួនៅសោលនោះវាមានពណ៌ <laughs> POQ ហាងអញ្ចឹងនៅពេលដែលយើងចលក់ទៅក្នុង solution អាស៊ីតក៏ដាស់ទូនៅ solution POQ ហ្នឹងវាស្រាប់តែប្រែទៅជាពោះក្រហមហ្នឹងយើងនឹងដឹងភ្លាមថានៅក្នុង solution ហ្នឹងឬក៏ solution មួយហ្នឹងគឺជា solution អាស៊ីតតរនបាននៃអូន lain ហ្នឹងអញ្ចឹងយើងទៅមើលអំពីចំណុចបតបទៀតអំពីលក្ខណៈរបស់អាស៊ីត ক্লো រីត្រិចឬក៏បងប្អូនទាំងអស់គ្នាស្គាល់ថាអ៊ីដ្រូសែនក្លរូរ។អញ្ចឹងអាស៊ីត ক্লো រីរីត្រិចឬក៏អ៊ីដ្រូសែនក្លរូរនេះវាអាចមានប្រតិកម្មជាមួយលោហៈជាច្រើនលោហៈទី1ដូចជាម៉ាញេស្យូម ណេស័ង្កសីអាលុយមីញូមនិងដែកជាដើមហើយមិនមែនមានតែលោហៈប៉ុណ្ណឹងទេដែលវាមានប្រតិកម្មជាមួយនៅមានលោហៈផ្សេងផ្សេងទៀតប៉ុន្តែអ្នកគ្រូសុំលើកយកមកតែ2 3ទេដើម្បីបងឆានជូនបងប្អូនទាំងអស់គ្នាហើយនៅពេលដែលអាស៊ីតមានប្រតិកម្មជាមួយលោហៈហ្នឹងគឺវាបង្កើតបានទៅជាអំបិលក្លរួរណាទី1គឺវាបង្កើតបានទៅជាអំបិលក្លរួរនិងទី2គឺវាបំភាយឧបស្ម័នមួយប្រភេទដែលយើងឲ្យឈ្មោះថាឧបស្ម័នអ៊ីត្រូសាស ទាន់បានណាប៉ណ្ណឹងបើស្អិនបើយើងក៏លេខមកមើលសមីការតាមប្រតិកម្មដែលអ្នកគ្រូបង្ហាញចំនួន3ហ្នឹងគឺយើងនឹងឃើញច្បាស់តែម្ដងអញ្ចឹងអាស៊ីត ক্লো រីត្រិចណាឬក៏យើងឲ្យឈ្មោះថា HCl ហ្នឹងនៅពេលដែលវាមានប្រតិកម្មជាមួយនឹងលោហៈម៉ាញ៉េស្យូមអញ្ចឹងយើងទទួលបាន អំបិលម៉ាញ៉េស្យូមដែលអំបិលម៉ាញ៉េស្យូមនឹងយើងអត់ចោលទេដោយសារវាមានប្រតិកម្មនឹងគឺយើងទទួលបានអំបិលក្លរួរត្រូវឯងទាំងអស់គ្នាអញ្ចឹងដោយសារតែវាមានប្រតិកម្មជាមួយនឹងលោហៈម៉ាញ៉េស្យូមអញ្ចឹងអីដែលយើងទទួលបានគឺអំបិលម៉ាញ៉េស្យូមក្លរួរជាមួយនឹងអ៊ុស្មានអ៊ីត្រូសែនភីຕອນបាននេអូន lain នឹងសម្រាប់សមីការទី2អាស៊ីតក្លរីត្រិចរបស់យើងតដែលមានប្រតិកម្មជាមួយនឹងលោហៈដែកវិញម្ដងយើងនឹងទទួលបានអំបិលមួយប្រភេទទៀតដែល អំបិលមួយប្រភេទហ្នឹងមានឈ្មោះថាដែកក្លររូសតួនាទីបាននេះអូនប៉ុណ្ណឹងហើយលទ្ធផលដែលវាទទួលបានហ្នឹងមិនមែនមានតែអំបិលមួយប្រភេទហ្នឹងទេគឺវាទទួលបានពីរទីមួយគឺអំបិលក្លររូសទីពីរគឺអ៊ីដ្រូសែនភាយតួនាទីបាននេះប៉ុណ្ណឹងសម្រាប់សមីការទី3ក៏ដូចគ្នាដែរនៅពេលដែលអាស៊ីតមានប្រតិកម្មជាមួយនឹងលោហៈណាយើងទទួលបានអំបិលនឹងអ៊ីដ្រូសែនភាយអញ្ចឹងបើសិនបើវាមានប្រតិកម្មជាមួយនឹងលោហៈសังก៉ែស៊ីអញ្ចឹងអំបិលដែលយើងទទួលបានគឺសังก៉ែស៊ីក្លររូស ណាបើសិនបើមានប្រតិកម្មជាមួយដែកអំបិលដែលយើងទទួលបានគឺដែកក្លររួចអញ្ចឹងទៅប៉ុន្តែអ៊ីដ្រូសែនភីហ្នឹងគឺមកតាមវាល َهُ នអត់បាត់ទេតួនាទីនៃអូន lain ហ្នឹងឲ្យគ្រប់សមីការទាំងអស់ណាយើងត្រូវថ្លឹងវាឲ្យមានលំនឹងហើយចាំយើងបន្តទៅមុខទៀតតួនាទីហ្នឹងប៉ុណ្ណឹងអញ្ចឹងអ្នកគ្រូជឿថាចំពោះការថ្លឹងសមីការបងប្អូនច្បាស់ហើយអញ្ចឹងអ្នកគ្រូអត់ចាំបាច់បកទៀតម្ដងហើយម្ដងទៀតទេតួនាទីហ្នឹងអញ្ចឹងយើងទៅមើលអំពីចំណុចមួយទៀត នៅពេលដែលវាមានប្រតិកម្មជាបន្តទៀតអញ្ចឹងមិញទាំងអស់គ្នាឃើញវាមានប្រតិកម្មជាមួយលោហៈចុះប្រសិនបើអាស៊ីតហ្នឹងមានប្រតិកម្មជាមួយបាសវិញម្ដងតើយើងទទួលបានអីគេអញ្ចឹងយើងទទួលបានអំបិលក្លរូហ៍និងទឹកមិញនៅពេលដែលវាមានប្រតិកម្មជាមួយលោហៈយើងទទួលបានអំបិលក្លរូហ៍ជាមួយនឹងអ៊ីដ្រូសែនភាយប៉ុន្តែនៅពេលដែលវាមានប្រតិកម្មជាមួយបាសវិញម្ដងវាទទួលបានអំបិលដូចគ្នាតែជាមួយនឹងទឹកវិញម្ដង តួនាទីបាននេះអូនហើយនឹងអញ្ចឹងប្រសិនបើយើងមើលសមីការដែរអ្នកគ្រូដាក់ឲ្យណាអ្នកគ្រូជ្រើសយកអាស៊ីតណាឲ្យមានប្រតិកម្មជាមួយនឹងបាសអញ្ចឹងបាសហ្នឹងក៏អ្នកគ្រូលើកយកមកហ្នឹងគឺបងប្អូនទាំងអស់គ្នាស្កល់នឹងស្កល់ជាទូទៅតែម្ដងអញ្ចឹងនៅក្នុងទីវិសាស្ត្រឯគឺគេប្រៅបាសមួយប្រភេទហ្នឹងគឺច្រើនខ្លាំងមែនតែនដែលយើងឲ្យឈ្មោះថាសូដ្យូមអ៊ីត្រុកស៊ីតឬក៏សូលុយសុងសូដតួនាទីបានហ្នឹងអញ្ចឹងនៅក្នុងទីវិសាស្ត្រនៅពេលដែលគេនិយាយថាសូលុយសុងសូដគឺគេសំ តួនាទីបាននេះអូន lain នឹងអញ្ចឹងបងប្អូនទាំងអស់គ្នាឃើញលទ្ធផលដែលយើងទទួលបានហ៎មានន័យថានៅពេលដែលអាស៊ីតហ្នឹងមានប្រតិកម្មជាមួយនឹងបាសអញ្ចឹងអាស៊ីតហ្នឹងវាមកចាប់អីគេអញ្ចឹងអ៊ីដ្រូសែនភីអ៊ីដ្រូសែនរបស់យើងនេះអញ្ចឹងវាមកចាប់ជាមួយនឹងអូអេនេះអញ្ចឹងនៅពេលដែលវាចាប់អូអេហ្នឹងយើងទទួលបានគឺគឺតឹកតួនាទីបានហ៎ហើយរ៉ាឌីកាល់អាស៊ីតរបស់យើងក្លរហ្នឹងគឺវាមកចាប់លោហៈសូដ្យូមនេះអញ្ចឹងយើងទទួលបានសូដ្យូមក្លររូតួនាទីបាននេះអូន lain នឹង យល់ទាំងអស់គ្នាហើយអញ្ចឹងយើងត្រូវចាំថារੂលទូទៅរបស់វាណាឬក៏សមីការដែលយើងទទួលបានអាស៊ីតបុកបាស់បានអំបិលបុកទឹកដែលយើងឲ្យឈ្មោះប្រតិកម្មហ្នឹងថាជាប្រតិកម្មបន្សាបណាអញ្ចឹងមានន័យថាអាស៊ីតខ្លាំងមានប៉តិកម្មជាមួយបាសខ្លាំងយើងទទួលបានអំបិលអញ្ចឹងអំបិលហ្នឹងវាអត់មានប៉ះពាល់អ្វីដល់សុខភាពរបស់យើងទេទឹកក៏វាមិនប៉ះពាល់ដល់សុខភាពរបស់យើងដែរអញ្ចឹងយើងញ៉ាំជាប្រចាំគឺទឹកហ្នឹងហើយតរនបានឯអូន ហើយអាស៊ីតរបស់យើងមិនមានមានតែ மோ ណូអាស៊ីតទេគឺ D អាស៊ីតក៏អាចមានប្រតិកម្មជាមួយនឹងបាសបានដែរមិនមែនមានន័យថាអ្នកគូលើកយកមកហ្នឹងឧទាហរណ៍តែ மோ ណូអាស៊ីតស្រាប់ដល់ពេលសមីការគេឲ្យមកលំហាត់គេឲ្យមកជា D អាស៊ីតបែបហ្នឹងវិញយើងធ្វើអាចបានគឺយើងធ្វើបានដូចគ្នាតរនបាននេះអូនតែក្រាន់តែថាអំបិលឲ្យយើងទទួលបានហ្នឹងមិនមែនជាសូយយោមក្លរនោះទេតរនណាអញ្ចឹងអំបិលឲ្យយើងទទួលបានគឺអំបិលសុលផាត ដែលយើងឲ្យឈ្មោះអំបិលលទ្ធផលដែលយើងទទួលបាននេះថាសូដ្យូមសុលផាតជាមួយនឹងតកតបាននេះអូនប៉ណ្ណឹងអញ្ចឹងសម្រាប់សមីការដូចនេះគ្រូបញ្ជាក់ម្ដងហើយម្ដងទៀតអញ្ចឹងយើងត្រូវគិលាំងវាឲ្យមានលំនឹងពីព្រោះនៅក្នុងលំហាត់របស់យើងណាបើមិនបើយើងសរសេរសមីការបែបនឹងហើយយើងគិលាំងវាឲ្យតាន់មានលំនឹងទេយើងសរសេរហើយយើងទៅទៀតហ៎អញ្ចឹងយើងខុសតាំងពីសំណួរទី1មកម្ល៉េះ ตอนបាននចឹងត្រូវចាំទាំងអស់គ្នាថ្លឹងឲ្យមានលំនឹងចាំយើងធ្វើលំហាត់របស់យើងបន្តទៀត តរបាននេះអូនប៉ណ្ណឹងអញ្ចឹងបើតាន់ហើយអ្នកគ្រូសុំទៅចំណត់បន្តបន្តិចទៀតណាឧទាហរណ៍បន្តិចទៀតអញ្ចឹងនៅពេលដែលអាស៊ីតនឹងមានប្រតិកម្មជាមួយបាសមេញអ្នកគ្រូលើកសូលុ شن សូដដែលជាបាសខ្លាំងអញ្ចឹងបន្តមកអ្នកគ្រូលើកយកបាសមួយប្រភេទទៀតដែលជាបូតាស្យូមអ៊ីត្រុកស៊ីតក៏យើងចាត់ទុកថាជាម ونو បាសដែរអញ្ចឹងឲ្យមានប្រតិកម្មជាមួយនឹងអាស៊ីតយើងនឹងទទួលបានអម្បលមួយប្រភេទទៀតដែលអម្បលមួយប្រភេទហ្នឹងគឺមានឈ្មោះថាបូតាស្យូមក្លរួរ តួនាទីបាននេះអូនប៉ណ្ណឹងអញ្ចឹងនៅពេលដែលពោតតែជោមខ្លរនោះនេះយើងទទួលបាននឹងគឺទទួលបានពីប្រតិកម្មរវាងអាស៊ីតមានប្រតិកម្មជាមួយនឹងបែប៉ុន្តែនៅពេលដែល D អាស៊ីតរបស់យើងវិញដែលជាអាស៊ីតសុលហ្វ៊ូរិកណាអញ្ចឹងនៅពេលដែលវាមានប្រតិកម្មជាមួយនឹងប៉ូតាស្យូមទាំងអស់គ្នាយើងនឹងទទួលបានអំបិលមួយប្រភេទដែលរ៉ាឌីកាល់របស់អាស៊ីតរបស់វានឹងគឺមានឈ្មោះថាសុលផាតអញ្ចឹងនៅពេលដែលវាមានរ៉ាឌីកាល់អាស៊ីតខុសគ្នាបែបហ្នឹងអញ្ចឹងការហៅឈ្មោះរបស់វាក៏ខុសគ្នាដែរ ចឹងអីដែលយើងត្រូវធ្វើបានគឺបូតាស្យូមសុលផាតជាមួយនឹងទឹកតាន់បានហ៎អញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវចាំទៀតហើយអាស៊ីតមានប្រតិកម្មជាមួយបាសគឺឲ្យជាអំបិលនឹងទឹកប៉ុន្តែបើសិនបើ រ៉ាឌីកាល់អាស៊ីតរបស់វាជាស៊ុលផាតចឹងការហៅឈ្មោះរបស់វាគឺហៅទៅតាមហ្នឹងប៉ុន្តែបើសិនបើរ៉ាឌីកាល់អាស៊ីតរបស់វាគឺជាក្លរឬក្លររੂរបែបហ្នឹងអញ្ចឹងឈ្មោះរបស់វាគឺទៅតាមរ៉ាឌីកាល់អាស៊ីតអ្នកគ្រូឧទាហរណ៍ទី1រ៉ាឌីកាល់របស់វាគឺក្លររੂរត្រូវទេទាំងអនខ្នីអញ្ចឹងយើងបានឈ្មោះបអាស៊ីតអំបិលរបស់យើងគឺប៉ូតាស្យូមក្លររੂរប៉ុន្តែទី2នេះលែងជាប៉ូតាស្យូមក្លររੂរទៀតហើយពីព្រោះរ៉ាឌីកាល់អាស៊ីតរបស់វាគឺជាស៊ុលផាតអញ្ចឹងយើងបានឈ្មោះអំបិលមួយប្រភេទហ្នឹងគឺប៉ូតាស្យូមស៊ុលស៊ុលផាត តួនបានហ្នឹងចា៎និគ្រូជឿថាបងប្អូនទាំងអស់គ្នាយល់ទាំងអស់គ្នាហើយតက်តោងជាមួយនឹងសមីការការថ្លឹងសមីការអីហ្នឹង អ៊ីចឹងយើងទៅចំណុចបន្តបន្តិចទៀតបើសិនបើយើងមើលអំពីទីពិសានណានៅក្នុងទីពិសានសំនួរសួរថាតើយើងធ្វើម៉េចបាទយើងអាចរកវត្តមានរបស់អ៊ីត្រូសែនបានយើងធ្វើម៉េចបានយើងដឹងអញ្ចឹងបើសិនបើយើងចង់រកវត្តមានរបស់អ៊ីត្រូសែនណាណាបងប្អូនទាំងអស់គ្នាយើងមានសូលុ شن មួយដូចនៅក្នុងកៅដែលអ្នកគ្រូដាក់អញ្ចឹងណាទី1យើងមានកៅ BC 1ហើយយើងចាក់សូលុ شن អាស៊ីតចូលទៅក្នុងហ្នឹងអញ្ចឹងនៅពេលដែលយើងចាក់សូលុ شن អាស៊ីត HCl របស់យើងគឺជាអាស៊ីតណាទាំងអស់គ្នាຢ່າដល់ដឹងថា HCl នឹងជាអីអញ្ចឹងបតตอบមកទៀតយើងដាក់លោហៈចូលលោហៈដែលអ្នកគ្រូយកមកប្រាប់ហ្នឹងគឺលោហៈម៉ាញេស្យូមប៉ុន្តែ អ្នកគ្នាចង់ប្រើទង្ដាងអីក៏បានដែរឲ្យតែជាលោហៈអញ្ចឹងនៅពេលដែលយើងដាក់ទៅយើងនឹងឃើញមានពពុះមួយកើតឡើងអញ្ចឹងពពុះដែលចេញមកពីលោហៈនឹងឲ្យស្ថិតនៅក្នុង solution នឹងគឺមានធាតុជាវត្តមានរបស់ hydrocyanic ហើយហើយយើងធ្វើម៉េចបានយើងដឹងថាវាមានឧស្ម័ន hydrocyanic អញ្ចឹងនៅពេលដែលយើងដាក់ជ្រើកូសទៅជ្រើកូសនឹងឆេះច្រាឡើងនៅពេលដែលជ្រើកូសឆេះយើងបង្ហាត់ថានៅក្នុងនឹងគឺមានវត្តមានរបស់ hydrocyanic ហើយតวนបានទេនឹងប៉ន្សិនរបស់យើងចង់ រោគវត្តមានរបស់អ៊ុស្ម៉ាន់អ៊ីដូសានតอนបាននេអូនហើយសន្មត់ថាមូលហេតុអីបានជ្រើកុសឆេះហ្នឹងព្រោះដោយសារវាមានវត្តមានរបស់អ៊ុស្ម៉ាន់អ៊ីដូសានអញ្ចឹងនៅពេលដែលវាមានប៉តិកម្មជាមួយគ្នាទៅណាអាស៊ីតមានប៉តិកម្មជាមួយនឹងលោហៈហ្នឹងពេលខ្លះវាឲ្យជាសម្លេងទុះដែរដែលសម្លេងផ្ទុះហ្នឹងវាអត់ខ្លាំងតែវាឮសូប៉ឹកបន្តិចគេ តែបើយើងអត់សង្កេតអត់បានស្ដាប់ទេយើងអត់ចាប់អារម្មណ៍ទេយើងអត់ឮទេតួនាទីហ្នឹងពូសំឡេងវាតិចមែនតើប៉ុន្តែនៅពេទ្យឯកទេសដាក់ឲ្យវាមានបរិកម្មទៅគេឃើញថាវាមានសំឡេងទុះបែបហ្នឹងមែន ទាន់បានទេអញ្ចឹងករណីដែរបងប្អូនទាំងអស់គ្នាចង់ពិសោធន៍រកវត្តមានរបស់ឧបស្ម័នដែលវាកើតចេញពីអាស៊ីតមានប្រតិកម្មជាមួយលោហៈយើងអាចធ្វើតាមនឹងបានបងប្អូនទាំងអស់គ្នាអាចដាក់ដុំលោហៈម៉ាញេសូមដុំលោហៈទង់ដែងឬក៏ដែកអីក៏បានដែរប៉ុន្តែអ្នកគ្រូលើកយកមកហ្នឹងគឺគ្រាន់តែជាឧទាហរណ៍ឲ្យបងប្អូនទាំងអស់គ្នាមានតុនសម្រាប់ធ្វើបានដោយខ្លួនឯងទេទាន់បាននេះអូន lain នឹងអញ្ចឹងបើអត់ទាន់ហើយយើងទៅចំណុចបន្ទាប់តិចទៀតយើងចូលទៅដល់ចំណុចទី2ដែលជាអាស៊ីតសំខាន់របស់យើងណា អាស៊ីតសំខាន់ទី2គឺអាស៊ីតស៊ុល ფ ៊ូរិកដែលមិញនេះយើងឃើញនៅក្នុងសមីការតាមប្រតិកម្មច្រើនហើយថាតើអាស៊ីតស៊ុល ფ ៊ូរិកហ្នឹងយ៉ាងម៉េចដែរបើសិនបើយើងមើលអំពីលក្ខណៈរបស់អាស៊ីតស៊ុល ფ ៊ូរិកហ្នឹងណាទី1គឺមានន័យថាវាងាយរលាយនៅក្នុងទឹកហើយมันបំភាយអ៊ីដ្រូសែនទេមានន័យថាវាអត់បំភាយឧស្ម័នទេហើយទី2វាក៏ជាអាស៊ីតខ្លាំងដែរបើសិនបើយើងមើលពីអាស៊ីតខ្លាំងណាអាស៊ីតស៊ុល ფ ៊ូរិកហ្នឹងគឺមាន ជាអាស៊ីតរាវនិងអាស៊ីតខាប់ណាបើសិនមកវាជាអាស៊ីតខាប់មានន័យថាវាជាអាស៊ីតខាប់នឹងវាគ្មានពណ៌ហើយវាធ្ងន់ជាងទឹកពីរដងអញ្ចឹងវាធ្ងន់ជាងទឹកពីរដងហើយវាអត់មានពណ៌ទេហើយលក្ខណៈពិសេសរបស់វាបើសិនមកយើងមើលអំពីម៉ាស់មូលេគុលរបស់វាណាអញ្ចឹងម៉ាស់របស់វាគឺ98 g ក្នុងមួយមូលហើយចំណាយឯដងស៊ីទេរបស់ Density អាស៊ីតមួយប្រភេទហ្នឹងគឺ1.83 g ក្នុង1 cm3 អញ្ចឹងបងប្អូនទាំងអគ្នានេះគឺជាលក្ខណៈរបស់អាស៊ីតស៊ុល ਫ ៊ូរិកប៉ុន្តែអាស៊ីតស៊ុល ਫ ៊ូរិកហ្នឹងមាន2ដូចអ្នកគ្រូប្រជាអញ្ចឹងគឺអាស៊ីតស៊ុល ਫ ៊ូរិកខាប់និងអាស៊ីតស៊ុល ਫ ៊ូរិករាវហើយ phic ច្រើនដែលគេប្រើជាទូទៅគឺគេចូលចិត្តប្រើអាស៊ីតស៊ុល ਫ ៊ូរិករាវព្រោះវាងាយស្រួលប្រើអាស៊ីតស៊ុល ਫ ៊ូរិកខាប់ក៏គេប្រើដែរប៉ុន្តែរបៀបនៃការប្រើប្រាស់របស់វាពីរហ្នឹងគឺអត់ដូចគ្នាទេត он បានអីអូនអញ្ចឹងយើងទៅមើលអំពីចំណុចបន្តមួយទៀតដែលអ្នក ंजय អំពីអាស៊ីតសុលហ្វូរិកតដែរប៉ុន្តែអាស៊ីតសុលហ្វូរិករាវអញ្ចឹងអាស៊ីតសុលហ្វូរិករាវវាងាយមានប្រតិកម្មជាមួយនឹងពពុះលោហៈអញ្ចឹងពពុះលោហៈនេះណាពពុះលោហៈហ្នឹងគឺវាងាយមានប្រតិកម្មជាមួយនឹងឌីអាស៊ីតនឹងខ្លាំងមែនតើមានដូចជាអេកេមានដូចជាម៉ាញេសียมដេកស័ង្កសីអាលុយមីញូមអីជាដើមហ្នឹងហើយក៏នៅមាន ប្រភេទនេះលោហៈមួយចំនួនទៀតដែលវាមានប្រតិកម្មជាមួយនឹងអាស៊ីតមួយប្រភេទហ្នឹងអញ្ចឹងយើងមើលទាំងអស់គ្នាថាតើនៅពេលដែលអាស៊ីតហ្នឹងមានប្រតិកម្មជាមួយនឹងណាលោហៈទាំងអស់ហ្នឹងវាឲ្យជីអីអញ្ចឹងវាឲ្យជីអំបិលដូចគ្នាប៉ុន្តែគឺវាឲ្យជីអំបិលស៊ុលផាត ឲ្យនឹកគូបង្ហាញពីខាងដើមចឹងណាបសិនបើវាមានបប្រតិកម្មជាមួយនឹងអំបិលផ្សេងឬក៏មានបប្រតិកម្មជាមួយនឹងអាស៊ីតម ونو អាស៊ីតដែលជាអាស៊ីតក្លរ៉ីត្រិចគឺវាឲ្យជាអំបិលក្លរួរប៉ុន្តែនៅពេលដែលមានមានបប្រតិកម្មជាមួយនឹងអាស៊ីត D អាស៊ីតរបស់យើងដែលអាស៊ីតអ៊ីកេទាំងអស់គ្នាចាស់គឺអាស៊ីតស៊ុលភរិចរាវអញ្ចឹងយើងនឹងទទួលបានអំបិលរបស់វាមួយប្រភេទទៀតគឺអំបិលស៊ុលផាតជាមួយនឹងបំភាយឧបស្ម័នអ៊ីដ្រូសា ຕອນບານ誒ປັ້ນອຶຈັ່ງເຈິງເຈິງເຈົ້າທັງອ້ຄົນກາລາຍນັ້ນຫັ້ນນະຈັ່ງປະສັນບໍ່ເຈິງອັດໂຍ લ ໃດເຈິງເມືສົມີກາໄດ້ນຄູໄດ້ເອົາຈັ່ງຕຶງອ້ຄົນດັງໃຫ້ຖ້າອຸສະມັນໂລຫະ ឬក៏អាស៊ីតរបស់យើងអញ្ចឹងនៅពេលដែលវាមានបរតិកម្មជាមួយគ្នាណាលោហៈរបស់យើងមានបរតិកម្មជាមួយអាស៊ីតអញ្ចឹងនៅពេលដែលគេនិយាយអំពីលោហៈស نگ អាសីទាំងអស់គ្នាសまៃមើលថាលក្ខណៈរបស់វារឹងឬក៏រាវឬក៏ឧបស្ម័នអញ្ចឹងលោហៈទាំងអស់គឺរឹងអញ្ចឹងអ្នកគ្រូលើកយកលោហៈស نگ អាសីឲ្យមានបរតិកម្មជាមួយនឹងឌីអាស៊ីតរបស់យើងដែលជា solution អាស៊ីតអញ្ចឹង លក្ខណៈរបស់វាគឺជាសូលុຊិនណាទាំងអស់គ្នាអញ្ចឹងយើងនឹងទទួលបានគឺសាំងអាស៊ីសូលផាតដែលឈ្មោះរបស់វាក៏អ្នកគ្រូដាក់ឲ្យដែរខ្លាច់ទាំងអស់គ្នាហៅអត់ត្រូវអញ្ចឹងសាំងអាស៊ីសូលផាតជាមួយនឹងអ៊ុស្មានអ៊ីដ្រូសែនអញ្ចឹងយើងអាចមើលបានទាំងអស់គ្នាណាអញ្ចឹងនៅពេលដែលអាស៊ីតមានប្រតិកម្មជាមួយនឹងលោហៈណាណាគឺយើងទទួលបានអម្បលនឹងអ៊ុស្មានអ៊ីដូសែនភីអញ្ចឹងទាំងអស់គ្នាត្រូវចាំបសិនបើវាជាអាស៊ីតឌីអាស៊ីត មានថារ៉ាឌីកាល់របស់វាជាសុលផាតអញ្ចឹងអំបិលរបស់យើងក៏ឈ្មោះតែតាមនឹងដែរតួនបាននេះអូន lain នឹងអញ្ចឹងអ្នកគ្រូជឿថាទាំងអស់គ្នាយល់បានហើយអញ្ចឹងអ្នកគ្រូសូមទៅចំណុចបន្ទាប់មួយទៀតដែលជាសមីការនេះអញ្ចឹងអ្នកគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នាអូនអាចមើលបានដល់ខ្លួនឯងបើសិនបានអ្នកគ្រូអត់បង្ហាញឬក៏អ្នកគ្រូអត់បង្ហាញឈ្មោះណាអញ្ចឹងបើសិនបានអ្នកគ្រូដាក់តែអង្គធាតុប្រតិកោតើទាំងអស់គ្នាអាចធ្វើបានទេចំពោះផលិតផលឬក៏អង្គធាតុកកើត ហើយបងប្អូនអ្នកនាងអាចហៅឈ្មោះបានទេរវាងប្រតិកម្មរបស់ឌីអាស៊ីតរបស់យើងមានប្រតិកម្មជាមួយលោហៈធ្វើប្រកាសខ្លួនឯងតួនាណបាណេអូន lain នឹងហើយគ្រប់សមីការទាំងអស់ហើយឲ្យបានជាអ្នកគ្រូចេះតែបញ្ជាក់ម្ដងហើយម្ដងទៀតខ្លាចទាំងអស់គ្នាសរសេរសមីការហើយភ្លេចថ្លឹងតែករណីខ្លះទៀតសមីការនឹងវាស្មើហើយអញ្ចឹងយើងអត់ចាំបាច់ថ្លឹងឯងតួនាណបាណេអូន lain នឹងអញ្ចឹងបើតួនាណហើយអ្នកគ្រូសុំទៅចំណុចបន្ទាប់តិចទៀត ឲ្យទាំងអស់គ្នាមើលឃើញអំពីអាស៊ីតក៏អាចមានប្រតិកម្មជាមួយបាសដែរដែលឲ្យជាអំបិលនឹងទឹកដែលអ្នកគ្រូតែងតែប្រាប់បងប្អូនទាំងអស់គ្នាថានៅពេលដែលអាស៊ីតបុកបាសយើងបានអំបិលបុកទឹកដែលប្រតិកម្មហ្នឹងគឺយើងឲ្យឈ្មោះថាជាប្រតិកម្មបន្សាបណាអញ្ចឹងមិញអ្នកគ្រូបានបកជាក់ឲ្យម្ដងហើយអញ្ចឹងបើសិនមកយើងមើលសមីការតាមប្រតិកម្មមិញអ្នកគ្រូបកជាក់ សមីការរបស់យើងគឺម ونو អាស៊ីតមានបរិកម្មជាមួយនឹងបាសប៉ុន្តែនៅក្នុងសមីការនេះគឺម ونو បាសមានបរិកម្មជាមួយនឹងឌីអាស៊ីតវិញម្ដងហើយយើងមើលមួយដឹងថាម ونو បាសមើលមួយដឹងថាជាឌីអាស៊ីតអញ្ចឹងឌីអាស៊ីតប៉េសិនបាទទាំងអស់គ្នាមើលឃើញអ៊ីតូសាននេះមានលហូតដល់2អញ្ចឹងបើវាមានអ៊ីតូសាន2អញ្ចឹងគេឲ្យឈ្មោះថាវាជាឌីអាស៊ីត តួនបានណាបើស្ិនបើវាមានអ៊ីដូសែនតា1ទេគឺយើងឲ្យឈ្មោះថាម ونو អាស៊ីតអញ្ចឹងនៅពេលដែលគេនិយាយពីម ونو អាស៊ីតឬក៏ឌីអាស៊ីតឯងទាំងអស់គ្នាកុំឆ្ងល់តួនបានណាអូនហ្នឹងអញ្ចឹងនៅពេលដែលអាស៊ីតមានបរតកម្មជាមួយបាសដោយអ្នកគូបច្ច័កអញ្ចឹងអំបិលដែលយើងទទួលបានគឺអំបិលស៊ុលផាតដោយសាររ៉ាឌីកាល់អាស៊ីតរបស់យើងនេះ SO4 ហ្នឹងគឺស៊ុលផាតហើយតួនបានណាអញ្ចឹងឈ្មោះរបស់វាគឺសូយូមស៊ុលផាតជាមួយនឹងណា តួនបាននេះអូនឡើយនឹងបន្តមកទៀតអ្នកគ្រូយក D base ម្ដងដែលជាតុងដែងអ៊ីត្រុកស៊ីតអញ្ចឹងយើងដឹងណាថាមួយណាម ونو អាស៊ីតមួយណាម ونو base អញ្ចឹងនៅពេលដែលវាមានប្រតិកម្មជាមួយអាស៊ីតយើងទទួលបានតុងដែងសុលផាតដែលទាំងនេះក៏ជាឈ្មោះដែលអ្នកគ្រូបានដាក់ឲ្យបងប្អូនទាំងអស់គ្នាដែរអញ្ចឹងនៅពេលដែលវាមានប្រតិកម្មគឺវាទទួលបានតែអំបល់និងទឹកទេអញ្ចឹងឃើញហ្នឹងវាអត់មានប៉ះពាល់អីចំពោះសុខភាពរបស់យើងដែរយើងឲ្យឈ្មោះប្រតិកម្មបន្សាបបន្សាបនោះមានន័យថាបន្សាបពីខាងមកមកខ្សោយ តួនាទីបានហ្នឹងអញ្ចឹងអ្នកគ្រូសង្គមថាបងប្អូនទាំងអស់គ្នាយល់អំពីសមីការទាំងអស់ហ្នឹងហើយអញ្ចឹងអ្នកគ្រូសូមទៅមុខមន្តិចទៀតណាអញ្ចឹងបើសិនបើយើងមើលណារវាងនៅពេលដែលអាស៊ីតរបស់យើងណាមានន័យថាឌីអាស៊ីតរបស់យើងហ្នឹងមានប្រតិកម្មជាមួយនឹង អុកស៊ីតបាសមិញមានបរិកម្មជាមួយបាសតែឥឡូវនេះយើងមកមើលអំពីអុកស៊ីតបាសវិញម្ដងអុកស៊ីតបាសឬក៏ទាំងអស់គ្នានិយាយថាអុកស៊ីតលោហៈហ្នឹងគឺដូចគ្នាហើយយើងមើលមិនដូចថាវាជាអុកស៊ីតបាសមើលមិនដូចថាវាជាអុកស៊ីតលោហៈបើប្រសិនបើអ្នកគ្រូនិយាយថាអុកស៊ីតបាស បងប្អូនទាំងអននេះអាចអត់សិស្សយល់ទេប៉ុន្តែបើសិនបានអ្នកគ្រូនិយាយថាអុកស៊ីតលោហៈបងប្អូនទាំងអននេះប្រហែលជាអាចចាប់បានលឿនពីព្រោះយើងមើលមិនមិចដឹងថាវាជាអុកស៊ីតលោហៈឬក៏អុកស៊ីតបាសហ្នឹងយើងមើលលោហៈនៅក្នុងវត្តមានរបស់អុកស៊ីតហ្នឹងគឺមានអូ1នៅក្នុងហ្នឹង តួនាទីបានទេចំណេញថាលោហៈផ្សំជាមួយអុកស៊ីហ្សែនយើងឲ្យឈ្មោះថាអុកស៊ីតលោហៈហើយឧទាហរណ៍ដូចជាសូយូមអុកស៊ីតនឹងអញ្ចឹងហេតុអីបានសូយូមផ្សំជាមួយនឹងអុកស៊ីហ្សែនយើងឲ្យឈ្មោះថាអុកស៊ីតលោហៈដោយសារសូយូមវាគឺជាលោហៈត្រូវទេទាំងអស់គ្នាអញ្ចឹងនៅពេលដែលវាផ្សំជាមួយអុកស៊ីហ្សែនយើងទទួលបានអុកស៊ីតមួយប្រភេទដែលយើងឲ្យឈ្មោះថាអុកស៊ីតលោហៈតួនាទីបានទេទាំងអស់គ្នាអញ្ចឹងនៅពេលដែលអុកស៊ីតលោហៈទាំងអស់ហ្នឹងដូចដែលអ្នកគ្រូឧទាហរណ៍2 3ហ្នឹងណាអុកស៊ីតលោហៈទាំងអស់ហ្នឹង គឺយើងនឹងទទួលបានសមាជិក2ដែលទី1គឺអំបិលហើយទី2ជាមួយនឹង បាទប៉ុន្តែមកយើងក្រឡេកមកមើលសមីការដែលអ្នកគ្រូដាក់នៅខាងក្រោមនេះអ្នកគ្រូជឿថាបងប្អូនទាំងអស់គ្នាកាន់តែងាយយល់ជាងមុនទៀតអញ្ចឹងត្រូវចាំថាអុកស៊ីតលោហៈមានន័យថាលោហៈផ្សំជាមួយអុកស៊ីសែនហើយចំពោះអុកស៊ីតទាំងអស់នោះមិនមែនមានតែអុកស៊ីតលោហៈតែប៉ុណ្ណឹងទេប៉ុន្តែដោយសារតែមេរៀនរបស់យើងគឺយើងនិយាយអំពីអុកស៊ីតលោហៈអញ្ចឹងអ្នកគ្រូអាចបានឧទាហរណ៍ឲ្យអំពីអុកស៊ីតនៃអសនោះទេតួនាទីបានណាប៉ុន្តែអ្នកគ្រូចង់ឲ្យបងប្អូនគ្នាដឹងដូចគ្នាដែរថានៅពេលដែលយើងនិយាយអំពី របស់អកលហៈនឹងអាចជាអុកស៊ីតនៃលោហៈអញ្ចឹងយើងត្រូវដឹងថានៅក្នុងមូលេគុលដែលយើងនិយាយអំពីអុកស៊ីតហ្នឹងគឺមានន័យថាមានវត្តមានរបស់អុកស៊ីហ្សែនមួយនៅក្នុងហ្នឹងបន្ទាប់មកវាអាចផ្សំជាមួយលោហៈឬក៏អកលហៈឯជាដៅហ្នឹងយើងអាចហៅថាអុកស៊ីតដូចគ្នា តួនាទីរបស់ lain នឹងអញ្ចឹងបកត្រឡប់មកមើលសមីការរបស់យើងវិញអ្នកគ្រូបានបញ្ជាក់ហើយថានៅពេលដែលអុកស៊ីតលោហៈនឹងមានប្រតិកម្មជាមួយនឹងអាស៊ីតគឺយើងទទួលបានអំបិលនឹងទឹកដែលអំបិលដែលយើងទទួលបាននឹងគឺអ្នកគ្រូឧទាហរណ៍ណាគឺកាល់ស្យូមអុកស៊ីតដែលអ្នកគ្រូលើកមកឧទាហរណ៍ឲ្យបងប្អូនទាំងអស់គ្នាឲ្យមានប្រតិកម្មជាមួយនឹងអាស៊ីតសុលផេរិករបស់យើងអញ្ចឹងអំបិលដែលយើងទទួលបានដោយសាររារិកាសុលផាតនេះអញ្ចឹងយើងទទួលបានអំបិលគឺកាល់ស្យូមសុលផាត ຕອນບານໃຫ້ຜະລິດຕະພັນដែលយើងຕວດបានមួយຕີនោះគឺອັດຜະລິດទេគឺຕັກເຈົ້າແນ່ຄູຊື່ថាປອນໆທັງອັນນີ້ស្ກວອຍທັງອັນນີ້ໃຫ້ຖ້າຕັກນັ້ນគឺມີຮູບມົນແບບນັ້ນណាហើយນິມັດສັນຍານັ້ນគឺແກ່ສະໃສແບບນັ້ນ តួនបាននេះអូន lain នឹងអញ្ចឹងឈ្មោះកូនអ្នកគ្រូដាក់ឲ្យណាសមីការកូនអ្នកគ្រូដាក់ឲ្យដែរអញ្ចឹងអ្នកគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នាអាចសរសេរបានហើយនៅសារអុកស៊ីត3 4ទៀតហ្នឹងបងប្អូនទាំងអស់គ្នាអាចរៀនធ្វើដែរខ្លួនឯងបានតួនបាននេះអូន lain នឹងអញ្ចឹងបើតวนហើយអ្នកគ្រូសូមទៅចំណុចបន្ទាប់ទៀតដែលអ្នកគ្រូនិយាយអំពីអាស៊ីតស៊ុលផេរិចតដាលប៉ុន្តែយើងមកស្គាល់អំពីអាស៊ីតស៊ុលផេរិចខាប់វិញម្ដង អញ្ចឹងប្រសិនបើយើងចង់ប្រើអាស៊ីតសូលុរិកខាប់ណាលុះត្រាតែយើងយកអាស៊ីតហ្នឹងយកទៅដុតកម្ដៅសិនមកយើងអាចប្រើបាន តួនបាននេះអូន lain នឹងអញ្ចឹងអ្នកគ្រូមានកាវចំនួន2ដែលកាវមួយនឹងអ្នកគ្រូតន់ដាក់អីគេកាវមួយទៀតគឺអ្នកគ្រូមានអាស៊ីតនៅក្នុងនឹងអញ្ចឹងអ្នកគ្រូផ្ទេអាស៊ីតនឹងដាក់ចូលទៅក្នុងកាវបន្ទាប់មកកាវទី1អ្នកគ្រូដាក់អាស៊ីតសុលផរិចរាវនេះជាកាវទី1ដែលអ្នកគ្រូដាក់ថាលេខ1នឹងទាំងអស់គ្នាអញ្ចឹងកាវទី2ក៏អ្នកគ្រូដាក់អាស៊ីតដូចគ្នាប៉ុន្តែអាស៊ីតសុលផរិចខាប់ តួនាទីបានអីអូនហើយនឹងអញ្ចឹងនៅពេលដែលអ្នកគ្រូដាក់អាស៊ីតទាំងពីរនឹងចូលទៅក្នុងអាស៊ីតមួយអាស៊ីតសូលព្រៃរាវពីរអាស៊ីតសូលព្រៃខាប់អ្នកគ្រូដាក់អាស៊ីតទាំងពីរនឹងចូលទៅក្នុងកែវពីរផ្សេងគ្នាបន្ទាប់មកអ្នកគ្រូដាក់ដុំលោហៈមួយ គឺមានឈ្មោះថាលោហៈតុងដែងបន្ទាប់ពីអ្នកគ្រូដាក់លោហៈនឹងចូលទៅអញ្ចឹងដុំខ្មៅខ្មៅហ្នឹងគឺជាលោហៈណាអញ្ចឹងនៅពេលដែលអ្នកគ្រូដុតកម្ដៅកាវទី1អ្នកគ្រូអាចឃើញវាប្រែប្រួលអីយេវាមានផ្លាស់ប្ដូរអីយេប៉ុន្តែកាវទី2ទាំងអស់គ្នាឃើញពណ៌របស់វាខុសគ្នាហើយមានអីគេកើតឡើងនៅពេលដែលអ្នកគ្រូដុតកម្ដៅអញ្ចឹងសង្កេតមើលទាំងអស់គ្នាអញ្ចឹងយើងទៅមើលមួយទៀត អញ្ចឹងនៅពេលដែលអ្នកគ្រូចាប់ដាក់ដតកម្ដៅណាអញ្ចឹងយើងដតកម្ដៅហើយនៅក្នុងកែវទី2អញ្ចឹងដូចអ្នកគ្រូប្រាប់បច្ចាក់ពីខាងដើមអញ្ចឹងនៅក្នុងកែវទី2ហ្នឹងគឺអ្នកគ្រូដាក់អាស៊ីតសុលភរីកខាប់របស់យើងដែលអ្នកគ្រូបង្ហាញមិញអញ្ចឹងយើងឃើញ solution ឬក៏អាស៊ីតដែលនៅក្នុងកែវណាដែលមានវត្តមានទង្ដីលោហៈទង្ដីនៅក្នុងហ្នឹងហើយមានវត្តមានរបស់អាស៊ីតសុលភរីកខាប់នៅក្នុងហ្នឹងយើងឃើញ solution ហ្នឹងប្រែទៅជាពណ៌ខៀវ ទាន់បានណាដោយអតិពលនៃកម្ដៅដែរអ្នកគុតពីខាងក្រៅហ្នឹងទៀតសំនុសួរថាហេតុអីมันវាប្រែទៅជាពណ៌ខៀវដោយសារតែអាស៊ីតសុលផេរិកខាប់មានប្រតិកម្មជាមួយនឹងតុងដែកហើយដោយការដុតកម្ដៅហ្នឹងធ្វើបានជាសូលុយសក្នុងក្នុងកៅហ្នឹងវាប្រែទៅជាពណ៌ខៀវបែបហ្នឹងទាន់បានណាប៉ណ្ណឹងហើយនឹងមានពពុះអ៊ុស្មានកើតឡើងដែលពពុះអ៊ុស្មានហ្នឹងបើយើងកលែកមើលទៅវាអត់មានពណ៌ទេទាន់ណាអ៊ុស្មានហ្នឹងអត់មានពណ៌ទេប៉ុន្តែវាមានក្លិនឈួល បសំណបើមានក្លិនឈួលបែបហ្នឹងគេសន្និដ្ឋានថាម៉េចនៅពេលដែលអាស៊ីតសូលភរិចហ្នឹងមានប្រតិកម្មជាមួយនឹងអាស៊ីតសូលភរិចខាប់បាទបងប្អូនមានប្រតិកម្មជាមួយនឹងលោហៈតង់ដែងដោយការដុតកម្ដៅគឺយើងទទួលបានឧស្ម័នមួយប្រភេទដែលមានក្លិនឈួលគឺឧស្ម័ន spontaneous dioxide តាន់បាននេះអូនកន្លែងហ្នឹងហើយបន្តពីបានឧស្ម័ន spontaneous dioxide ទាំងហ្នឹងយើងឃើញផលិតផលមួយទៀតគឺគឺត យល់បាននេះអូន lain នឹងអញ្ចឹងប្រសិនបើយើងកលេសមកមើលអអំពីសមីការឬក៏យើងអាចសន្មិដ្ឋានបានថាម៉េចនៅពេលដែលសូលុ شن អាស៊ីតសុលភួរិកខាប់នេះមានប្រតិកម្មជាមួយនឹងតុងដែងគឺវាឲ្យទៅជាអុកស្មែនស ্প នធ័រឌីអុកស៊ីតតរនបានណាកលែងនឹងអញ្ចឹងដូចអ្នកគ្រូបកស្រាយកាលពីមុនអញ្ចឹងគឺមានន័យថាវាមានប្រតិកម្មជាមួយគ្នាទៅគឺយើងនឹងទទួលបាន តុងដែងសូលផាតដែលតុងដែងសូលផាតហ្នឹងគឺវាមានព័កឃ្យហើយអញ្ចឹងនៅក្នុងកាវពិសោតរបស់យើងគឺយើងឃើញសូលុ شن ដែលនៅក្នុងកាវដែលមានដាក់អាស៊ីតសូលផរិកខាប់ហ្នឹងគឺមានព័កឃ្យអញ្ចឹងគឺជាវត្តមានរបស់តុងដែងសូលផាតហើយពពុះសសដែលវាភាយចេញពីប្រតិកម្មហ្នឹងគឺសផាន់ធរឌីអុកស៊ីតតวนបាននេះអូនហើយនេះគឺជាសមីការតាមប្រតិកម្មដែលកាវ2ដំណើរការពិសោតមួយហ្នឹង ចឹងយើងអាចមើលបានទាំងអស់គ្នាហើយអ្នកគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នាក៏អាចធ្វើពិសោធន៍បានដោយខ្លួនឯងដែរប៉ុន្តែត្រូវប្រយ័ត្នបន្តិចពីព្រោះដោយសារអីអាស៊ីតសូមបរិកម្មហ្នឹងគឺវាកាត់ខ្លាំងហើយវាប៉ះពាល់ខ្លាំងហើយអញ្ចឹងភាកចានគេធ្វើគឺធ្វើតែនៅក្នុងទីពិសោធន៍ទេតែអ្នកគ្រូបង្ហាញអំពីត្រឹស្ដីបង្ហាញអំពីការពិសោធន៍ហ្នឹងគឺដើម្បីឲ្យបងប្អូនទាំងអស់គ្នាដឹងខ្លះខ្លះតែប៉ុណ្ណោះຕອນបានទេប៉ុណ្ណឹងអញ្ចឹងអ្នកគ្រូសូមទៅចំណុចមួយទៀតដែលយើងនិយាយអំពីការប្រើប្រាស់វិញម្ដងអ្នកគ្រូ sit តੌព្រាច់អញ្ចឹងយើងមកមើលអំពីការប្រើប្រាស់របស់វាវិញម្ដងអ្នកគ្រូលើកយកមកបង្ហាញបងប្អូនទាំងអស់គ្នាគឺអាស៊ីតខ្លាំងអញ្ចឹង மோ ណូអាស៊ីតឬក៏ឌីអាស៊ីតដែលអ្នកគ្រូបង្ហាញទាំងពីរហ្នឹងគឺជាអាស៊ីតខ្លាំងហើយអាស៊ីតទាំងអស់ហ្នឹងគឺមាននៅក្នុងវត្ថុឬក៏របបរបរដែលបងប្អូនទាំងអស់គ្នាប្រើប្រាស់ហ្នឹងហើយហើយគេប្រើទលំទលាយខ្លាំងមែនតើអាស៊ីតខ្លាំងហ្នឹងណាជាពិសេសគឺនៅក្នុងឧស្សាហកម្មគេប្រើសម្រាប់ធ្វើអីគឺប្រើសម្រាប់ផលិតផលគីមី ចំណផលិតផលគីមីដែលបានមកពីអាស៊ីតហ្នឹងទី1គឺទឹកលាងបង្គុនថ្នាំលាបផ្ទះសាប៊ូឬក៏អាគុយអីហ្នឹងគឺគេយកមកប្រើអាស៊ីតដែលយើងដាក់ក្នុងអាគុយហ្នឹងគឺបានមកពីអាស៊ីតខ្លាំងដូចគ្នាគេប្រើនៅក្នុងសាប៊ូប្រើសម្រាប់ធ្វើអីគេដាក់នៅក្នុងសាប៊ូហ្នឹងគឺមានន័យថាគេដាក់ដើម្បីជម្រះសារធាតុដែលមិនស្អាតអ្នកគូឧទាហរណ៍ហ្នឹងខ្លាញ់នឹងប្រេងអីហ្នឹងគឺយើងពេលដែលយើងបោកសំលៀកបំពាក់យើងដាក់សាប៊ូទៅហ៎ឯងចឹងដើម្បីកម្ចាត់ ឬក៏យើងឲ្យឈ្មោះថាធាតជម្រះនឹងអញ្ចឹងយើងប្រើសាប៊ូដើម្បីបោខោអាវយើងប្រើសាប៊ូដើម្បីលាងចានហើយនៅក្នុងផលិតផលថ្នាំលាបនៅក្នុងឧទាហរណ៍ដូចជាថ្នាំលាបផ្ទះថ្នាំលាបអីហ្នឹងក៏មានវត្តមានរបស់អាស៊ីតដែរហើយនៅក្នុងវត្ថុទាំងអស់ហ្នឹងមិនមែនមានតែអាស៊ីតតាមមុខទេក៏មានបាសនៅក្នុងហ្នឹងដែរប៉ុន្តែដោយសារតែយើងនិយាយអំពីអាស៊ីតអញ្ចឹងអ្នកគ្រូអត់បង្ហាញអំពី សារធាតុបាស់នៅក្នុងវត្ថុទាំងអស់ហ្នឹងទេតួនាទីនីអូន lain ហ្នឹងអញ្ចឹងសង្ឃឹមថាប្រើប្រាស់ឲ្យបានត្រឹមត្រូវហើយវត្ថុទាំងអស់ហ្នឹងដោយសារតែវាកាត់ខ្លាំងអញ្ចឹងគេអាចយកវាមកញ៉ាំបានទេកុំច្រឡំណាទឹកយកសាប៊ូទៅញ៉ាំយកទៅអីហ្នឹងគឺអត់បានទេខុសហ្មងកាត់ពុវិនកាត់ពុតាំងយើងអស់ហើយអញ្ចឹងកុំញ៉ាំឲ្យសោះពុវិមានកាត់ខ្លាំងណាស់វាកាត់ស្បែកកាត់លោហៈកាត់សំលៀកបំពាក់អញ្ចឹងបើយើងចង់សាកបតអាស៊ីតមិនតិចនៅលើសំលៀកបំពាក់របស់យើងគឺដាច់អស់ហើយអញ្ តួនាទីរបស់ណៃអូនហ្នឹងអញ្ចឹងបើតួនហើយអ្នកគ្រូសុំទៅមួយទៀតណាចំណុចបន្តិចទៀតឯងនិយាយពីការប្រើប្រាស់របស់អាស៊ីតដែលអ្នកគ្រូបានបង្ហាញហ្នឹងអញ្ចឹងបងប្អូនទាំងអស់គ្នាដឹងហើយវត្ថុប្រើប្រាស់មួយចំនួនគឺវាប៉ះពាល់ខ្លាំងណាប៉ុន្តែក៏មានអាស៊ីតមួយចំនួនហ្នឹងណាដែលគេប្រើនៅក្នុងផលិតផលអាហារដែរដើម្បីរក្សាគុណភាពរបស់អាហារយើងឲ្យរក្សាទុកបានយូរជាងដើមអញ្ចឹងនៅក្នុងអាហារហ្នឹងប្រភេទអាស៊ីតដែលនៅក្នុងអាហារហ្នឹងមានអាហារអីគេខ្លះអ្នកគ្រូឧទាហរណ៍ អាស៊ីតដែលគេដាក់នៅក្នុងម្លែពោបបៃតងហ្នឹងគឺប្រភេទជាអាស៊ីតខ្សោយដែលយើងឲ្យឈ្មោះថាទឹកខ្មេះអីហ្នឹងអញ្ចឹងបងប្អូនអ្នកគ្រូជឿថាបងប្អូនទាំងអគ្នាធ្លាប់ប្រើទឹកខ្មេះធ្លាប់ប្រើអីហីអញ្ចឹងមានដឹងអត់ថានៅក្នុងទឹកខ្មេះហ្នឹងអាស៊ីតហ្នឹងឈ្មោះអីញ៉ាំទឹកខ្មេះមានមានដឹងទេថាអាស៊ីតដែលនៅក្នុងទឹកខ្មេះហ្នឹងជាអាស៊ីតប្រភេទមួយហេតុអីมันយើងញ៉ាំទៅវាអាចសូវប៉ះពាល់ដល់សុខភាពអញ្ចឹងអញ្ចឹងអាស៊ីតដែលមាននៅក្នុងទឹកខ្មេះហ្នឹងគឺអាស៊ីតអេតានូអិច ឬក៏បងប្អូនទាំងអស់គ្នាស្គាល់រូបមន្តរបស់វាណាគឺ C2H3COOH ឬក៏បងប្អូនទាំងអស់គ្នាស្គាល់ថាជាអាស៊ីតអាសេទិកអញ្ចឹងអាស៊ីតអាសេទិកនឹងគឺមាននៅក្នុងទឹកខ្មេះអញ្ចឹងគេប្រើអាស៊ីតមួយប្រភេទនឹងដើម្បីរក្សាទុកគុណភាព របស់ទឹកខ្មេះហ្នឹងឲ្យទឹកបានយូរចឹងយើងទឹកយូរមិនហិចក៏អត់ខូចដែរតរនបាននេះប៉ុណ្ណឹងចឹងអ្នកគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នាយល់ទាំងអស់គ្នាហើយអាស៊ីតដូចអ្នកគ្រូព ব্যা ចឹងมันមិនមែនមានតែអាស៊ីតខ្លាំងទេបើចម្ពោះអាស៊ីតខ្លាំងគឺគេប្រើនៅក្នុងឧស្សាហកម្មចម្ពោះអាស៊ីតខ្សោយគឺគេមានប្រភេទនៃការប្រើប្រាស់របស់គេអញ្ចឹងទៅដូចជាអាស៊ីតខ្សោយដែលមាននៅក្នុងទឹកខ្មេះអញ្ចឹងអញ្ចឹងទឹកខ្មេះក៏យើងអាចប្រើប្រាស់អ្នកខាត់ក៏យកប្រើធ្វើជាជ្រក់ធ្វើវាអីអញ្ចឹងទៅយកមកលៀងបន្ល គឺអត់ដូចគ្នាទេนาะអញ្ចឹងបើសិនបងប្អូនយល់អំពីអត្តន័យនៃមេរៀនហើយអ្នកគ្រូសុំបន្តតិចទៀតណា អញ្ចឹងយើងក៏លេខមួយមើលសំណួរកិច្ចការទេរបស់យើងវិញម្ដងអញ្ចឹងមេរៀនដែរអ្នកគ្រូនិយាយអំពីអាស៊ីតអ្នកគ្រូអត់ដឹងទេថាបងប្អូនទាំងអស់គ្នាយល់បានប៉ុណ្ណាតាមតួនាបានប៉ុណ្ណាអញ្ចឹងចង់ដឹងលូត្រាតើទាំងអស់គ្នារៀនធ្វើលំហាត់ដែរអ្នកគ្រូបានដាក់ឲ្យឬក៏លំហាត់នៅក្នុងសិផលសិក្សាគោលរបស់យើងគឺមានច្រើនណាស់ប៉ុន្តែអ្នកគ្រូមានពីរសំណួរដើម្បីឲ្យបងប្អូនទាំងអស់គ្នារៀនធ្វើដោយខ្លួនឯងដែលសំណួរទី1របស់យើងសំណួរសួរថាតើអាស៊ីតសំខាន់សំខាន់ណាស់ ដែលត្រូវបានប្រើមានអ្វីខ្លះចឹងអ្នកគ្រូជឿថាបងប្អូនទាំងអស់គ្នាអាចឆ្លើយបានទាំងអស់គ្នាបន្ទាប់មកយើងចូលដល់សំណួរទី2សំណួរទី2របស់យើងអ្នកគ្រូមាន2ដែរមានសំណួរកនិងសំណួរខគេឲ្យយើងសរសេរសមីការតាមប្រតិកម្មដែលកើតមានខាងក្រៅណាបន្ទាប់ពីយើងសរសេរសមីការដែលកើតមានខាងក្រៅមានន័យថាសមីការហ្នឹងគឺគេឲ្យហើយឲ្យតរណាណាប៉ុន្តែយើងអត់តរទូលបានផលិតផលមានន័យថាឲ្យតែប្រតិកម្មឯកកើតអត់តរណឲ្យទេ តួនាទីបែរគឺគេឲ្យយើងសរសេរសរសេរសមីការនឹងឲ្យចាញ់ជាផលិតផលមកតួនាទីបែរនេះប៉ុណ្ណឹងប៉ុន្តែបើតោះពីយើងសរសេរចាញ់ជាផលិតផលហើយយើងមិនមើលសំណួរខរបស់គេវិញម្ដងសំណួរខរបស់គេគេឲ្យយើងប្រាប់ផលិតផលដែលកើតមានន័យថាយើងសរសេរសមីការហើយចាញ់ជាផលិតផលហើយគេឲ្យយើងហៅឈ្មោះផលិតផលនឹងថាតើអីដែលទទួលបាននឹងមានឈ្មោះអីហើយផលិតផលដែលទទួលបាននឹងមានអីគេខ្លះ តួនាទីបាននេះបងអញ្ចឹងមេរៀនដែលយើងនិយាយអំពីអាស៊ីតនឹងក៏បានចប់ដែរមុននឹងចូលសំដោះមុននឹងបាញ់ចាប់មេរៀនរបស់យើងអ្នកគ្រូក៏មានមេរៀនសង្ខេបដើម្បីសង្ខេបជូនដល់បងប្អូនទាំងអស់គ្នាដែរអញ្ចឹងយើងទៅមើលមេរៀនសង្ខេបជាមួយអ្នកគ្រូទាំងអស់គ្នាមេរៀនសង្ខេបអាស៊ីតសំខាន់សំខាន់ដែលប្រើក្នុងឧស្សាហកម្មគឺអាស៊ីតក្លរីត្រិចនិងអាស៊ីតសុលផូរិច អាស៊ីតមានប្រតិកម្មជាមួយលោហៈមួយចំនួនបង្កើតជាអំបិលនិងទឹកអាស៊ីតត្រូវបានប្រើសម្រាប់ផលិតផលឧស្សាហកម្មជាច្រើនដូចជាផលិតផលជីគីមីសារធាតុចម្រេះនិងថ្នាំពណ៌ជាដើមបងប្អូនទាំងអស់គ្នាមេរៀនទី2របស់យើងពេលនេះបានឈានចូលដល់ទីបញ្ចប់ហើយអ្នកគ្រូអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ សួស្តីបងប្អូនទាំងអស់គ្នាថែរក្សាសុខភាពឲ្យបានល្អហើយយើងនឹងវិលមកជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងពេលរានបន្ទាប់ទៀតសូមអរគុណសូមជម្រាបលា